ទទួលច្បាប់បេតុងរចនាប្លង់ដេកូហាងផ្ទះវីឡាខុនដូទាំងខាងក្នុងនិងខាងក្រៅទទួលធ្វើស្លាកយីហោគ្រប់ប្រភេទនិងទទួលរៀបចំដេកូ 08 09 ការ៉េ 2 09 09 06 09ការ៉េ 5 07